សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអាទិត្យទី 9 ខែមេសាឆ្នាំ2017នេះខ្ញុំស៊ូបច្ចិន្ទានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើម លោកភីសុភីដានិងកញ្ញាស្រីលក្ខណានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះក្រមប្រតិបត្តិនាវាជើងទឹកសារដ្ឋអាមេរិកធ្វើដំណើរទៅកាន់កូរ៉េខាងជើងមន្ត្រីអាមេរិកថ្លែងថាលោកប្រធាននាយកដីស៊ីរីបាល់សាអាឡាឆាត់ត្រូវចោះចេញពីតំណែងសម្ដេចសង់ដាឡៃឡាម៉ាថាជិនមិនអាចកំណត់ឋានអ្នកណាជាអ្នកស្នងតំណែងបន្តពីព្រះអង្គនោះទេ ចិនសង្ស័យទី2ពាក់ព័ន្ធនឹងការវាយប្រហារដោយបាក់រុយុនបុករះនៅក្នុងប្រទេសស៊ុយអែតត្រូវបានចាប់ខ្លួននៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានបទសម្ភាសន៍និងសេចក្តីរាយការណ៍ជាបន្តបន្តដូចតទៅបទសម្ភាសន៍ភាគទី 2 របស់ VOA ជាមួយប្រតិជនបណ្ឌិតហុកសុវណ្ណ ព្រះចៅអធិការវត្តខ្មែរប្រទេសកាណាដាអំពីបញ្ហាសិលធម៌សង្គមខ្មែរត្រាក់ចុះនិងការស្រោចស្រង់ជាតិសេចក្តីរាយការណ៍អំពីបនភូមិឆន្ទៈយុវជនបញ្ជ្រាបការយល់ដឹងអំពីទម្រង់សិល្បៈបុរាណក្រុមហ៊ុនផលិតសូកូឡាធំៗមួយចំនួនបានប្រាជ្ញាថានឹងបញ្ចប់ការកាប់បំផ្លាញព្រៃឈើលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍និងសេចក្តីរាយការណ៍ទាំងនេះ ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភីដានិងកញ្ញាស្រីលក្ខណាចាសសូមអញ្ជើញលោកសុភីដាជាមុនបាទសូមអរគុណពេជ្ជិនដាសាររដ្ឋអាមេរិកបានបញ្ជូនក្រុមប្រតិបត្តិនាវាជើងទឹករបស់ខ្លួនទៅកាន់ឧបទ្វីបកូរ៉េដើម្បីបង្កើនវត្តមានរបស់ខ្លួននៅទីនោះនិងដើម្បីផ្ញើសារទៅកាន់ប្រទេសកូរ៉េខាងជើងដែលការពីសប្តាហ៍មុនបានធ្វើការសាកល្បងគ្រាប់ផ្លោងមីស៊ីលរបស់ខ្លួន ទោះបីជាសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានហាមឃាត់ការសាកល្បងដូចនេះក៏ដោយក្រុមប្រតិបត្តិនាវាជើងទឹកដែលមានឈ្មោះថាខាល់វីនសិននេះបានឈប់សម្ចតរយៈពេលខ្លីនៅក្នុងប្រទេសសិង្ហបុរីនិងមានគម្រោងធ្វើដំណើរបន្តទៅកាន់ប្រទេសអូស្ត្រាលីប៉ុន្តែនៅពេលនោះត្រូវបានទីបញ្ជាការសហរដ្ឋអាមេរិកប្រចាំតំបន់ប៉ាស៊ីហ្វិកបញ្ជាឲ្យធ្វើដំណើរឆ្ពោះទៅកាន់ទិសខាងជើងវិញលោកមេបញ្
ក្រុមនាវាជើងទឹកទី3នេះមានប្រតិបត្តិការទៅមុខក្នុងគោលបំណងមួយគឺដើម្បីការពារផលប្រយោជន៍សហរដ្ឋអាមេរិកនៅក្នុងតំបន់មហាសមុទ្រប៉ាស៊ីហ្វិកខាងលិចលោកបានបន្ថែមថាការគម្រាមកំហែងទី1នៅក្នុងតំបន់គឺកូរ៉េខាងជើងដដែលដោយសារតែប្រទេសនេះមានកម្មវិធីសាកល្បងមីស៊ីលដែលប្រហើនខ្វះការទទួលខុសត្រូវនិងបង្កភាពវឹកវរនិងថែមទាំងមានគោលបំណងសម្បន្តសម្រាប់ឲ្យបាននៅសមត្ថភាពនុយក្លេអ៊ែររបស់ខ្លួនទៀតផង នៅថ្ងៃអាទិត្យនេះប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ប្រទេសកូរ៉េខាងជើងបានដកស្រង់សម្ដីរបស់មន្ត្រីក្រសួងការបរទេសកូរ៉េខាងជើងមួយរូបដែលបាននិយាយថាកូរ៉េខាងជើងនឹងបង្កើនសមត្ថភាពការពារប្រទេសរបស់ខ្លួនដើម្បីការពារទប់ទល់នឹងការវាយប្រហារតាមអាកាសដូចនឹងការវាយប្រហារដែលសហរដ្ឋអាមេរិកបានអនុវត្តប្រឆាំងនឹងរដ្ឋាភិបាលស៊ីរីកាលពីប្រមាណថ្ងៃកន្លងមកនេះ អាយកេរដ្ឋទូតអាមេរិកទៅកាន់អង្គការសហប្រជាជាតិបានថ្លែងថាសន្តិភាពនៅក្នុងប្រទេសស៊ីរីមិនអាចកើតមានឡើងនោះទេដរាបណាលោកប្រធាននាយកទីបាល់ឆាអាល់អាសាត់នៅកាន់តំណែងនោះនៅក្នុងការផ្ដល់អត្ថាធិប្បាយទៅលើការវាយប្រហារដែលចាក់ផ្សាយនៅថ្ងៃអាទិត្យនេះនៅលើទូរទស្សន៍ CNN លោកស្រីនីគីហាលីបានថ្លែងថានឹងមិនមានដំណោះស្រាយខាងផ្នែកនយោបាយកើតមានឡើងនោះទេប្រសិនបើលោកអាសាត់នៅតែជាមេដឹកនាំរបបនេះ ស្របពេលជាមួយគ្នានេះដែរលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិករិចធីលសិនបានថ្លែងថាការវាយប្រហារទៅលើក្រុមរដ្ឋអ៊ីស្លាមនៅតែជាអតិភិបនៅក្នុងប្រទេសស៊ីរីនៅក្នុងការផ្ដល់អត្ថាធិប្បាយមួយនៅក្នុងកម្មវិធី Face the Nation នៅលើទូរទស្សន៍CBS លោកធីលសិនបានថ្លែងថាអតិភិបទី1របស់អាមេរិក គឺកំចាប់ក្រុមរដ្ឋអ៊ីស្លាមហើយនៅពេលដែលការគំរាមកំហែងរបស់ក្រុមរដ្ឋអ៊ីស្លាមត្រូវបានកាត់បន្ថយឬក៏លុបបំបាត់ចោលនោះខ្ញុំគិតថាយើងអាចបង្វែរការផ្ដោតអារម្មណ៍ទៅលើការរក្សាស្ថិរភាពនៅក្នុងប្រទេសស៊ីរីបាន សម្ដេចសង្ឃដាឡៃឡាម៉ាមេដឹកនាំសាសនានៃតំបន់ទីបេបានមានសន្និដ្ឋានថា
Cả sầm rách âm pi thả ta sạch bàn đà lây là má của tại bản tò từ múc rưu coi dạng nà nốt cứ ả sẵn lơ bà chi chân tì bê chi nẹ cầm nọt. Hai bà tế chân mình ai sầm rách thả ta nẹ nà chi nẹ bản tò đầm náy bì bà ông nụ tì. Bà ông mang bằng thaym thả, bà ông đang riêng chăm sân ở sân mối đã mới bị phía xa âm pi bánh hà sầm rách xong đà lây là má bản tòp nơi muốn đầm lách cho nàm nì. Cả lựa lạc đã bọc bà ông đội ní, bàn phú lăng ca Rất Arunachal Pradesh, phía xanh bà tiên đi, chụp nâng prung đáng cho mối nước bà tiên chân. Đầm nào nìm môn tu sẵn cách rô bọc bà ông bình mùi xa bà đà ní, bàn phư ai rốt tha bì ba chân miên ca khăn dầm bà. Đại xa tài chân tiêm tiê can cạp rốt Arunachal Pradesh ní mùi phần này. Chụp ngọt bẹp bò nâng nẹ đại trời xin nông đầm nay bì xâm đạch xong đà lây là mà, đại miên bà chân bà sập mùi và xa bà chà bò ní, miên ca càng là, đại xa tài rốt tha bì ba chân bà nạ hàng thà. กรมเมืองน้อมกรมนิรบกล้วนมีสิทธิ์ขนองการสำหรับทัตตาเนี่ยหน้าได้หนังไตรคลายเชียร์สำหรับซองดัลไลลามาบรรทบได้ซาแต่นี่เชียร์มรดกได้บรรทบเฟื่องตั้งปีจำนวนอัตถิริบกล้วนมกมาเลยปัจจัยสำหรับซองดัลไลลามาบ้านเมียนซองในกาถามันไตรรัฐาไปบาดเจ็บมีตัวนาตีขนองการสำหรับเชื่อเรื่องเนี่ยซองดัลไลบรรทบปีเปล่าอ่างหนุ่ยได้หายท้าปุ๊กเกจีเนี่ยมันเชื่อเลือกเปรอะอาทิตย์หนึ่งมันเชื่อเลือกทรุสได้ศาสนาเปรอะอ่างบ้านมันไทม์ถามันเมียนโนนามันเน
ក្រុមអាជ្ញាធរស៊ុយអែតបានចាប់ខ្លួនជនទី2ដែលមានជាប់ពាក់ព័ន្ធនឹងការវាយប្រហារដោយរថយន្តធុនធ្ងន់កាលពីថ្ងៃសុក្រនៅក្នុងទីក្រុងស្តុកហូមដែលបានសម្លាប់មនុស្ស4នាក់និងបានធ្វើឲ្យមនុស្ស15នាក់ផ្សេងទៀតរងរបួសមិនទាន់មានព័ត៌មានលម្អិតណាមួយបន្ថែមពីជនសង្ស័យរូបនោះនិងថាតើជនរូបនោះមានជាប់ពាក់ព័ន្ធរបៀបណាជាមួយនឹងជនសង្ស័យជនជាតិអ៊ូបេគីស្ថានអាយុ39ឆ្នាំពាក់ព័ន្ធនឹងការជិះរថយន្តដែលលួចបានហើយបុករះនៅផ្សារទំនើបជនសង្ស័យថាជាភេរវកររូបនោះធ្លាប់ត្រូវបានទីភ្នាក់ងារស៊ើបការសម្ងាត់របស់ស៊ុយអែតស្គាល់ពីមុនមកប៉ុន្តែក្រុមអាជ្ញាធរថ្លែងថាជនរូបនោះមិនបានថត់ក្រោមការស៊ើបអង្កេតពីមុនមកនោះទេមន្ត្រីនៅក្នុងប្រទេសអេស៊ីបបាននិយាយថាគ្រាប់ផ្ទុះមួយគ្រាប់ដែលបានផ្ទុះនៅឯព្រះវិហារគ្រិស្តសាសនាមួយកន្លែងនៅថ្ងៃអាទិត្យនេះបានសម្លាប់មនុស្សយ៉ាងតិច13នាក់និងធ្វើឲ្យមនុស្សរាប់សិបនាក់ទៀតរងរបួសការផ្ទុះនេះបានកើតឡើងនៅក្នុងក្រុងតានតាគឺចំពេលដែលប្រជាពលរដ្ឋអេស៊ីបកាន់សាសនាគ្រិស្តកំពុងប្រារព្ធពិធីបុណ្យគ្រិស្តសាសនាដើម្បីរំលឹកដល់ការយាងដ៏ជោគជ័យរបស់ព្រះយេស៊ូវចូលក្នុងទីក្រុងយេរូសាឡិមប្រទេសអ៊ីស្រាអែលគេនៅមិនទាន់ឃើញមានការអះអាងទទួលខុសត្រូវភ្លាមៗចំពោះការបំផ្ទុះគ្រាប់បែកនេះទេប្រជាជនអេស៊ីបកាន់សាសនាគ្រិស្តមានប្រហែល 10% នៃប្រជាជនសរុបពួកគេតែងតែត្រូវបានអ្នកកាន់សាសនាអ៊ីស្លាមជ្រុលនិយមធ្វើបាបម្ដងហើយម្ដងទៀតប្រធាននាយកតកខាងការធានារ៉ាប់រងរបស់ចិនកំពុងថាត់ក្រោមការស៊ើបអង្កេតពីបទសង្ស័យថាបានរំលោភបំពានវិន័យនេះបើយោងតាមអង្គភាពប្រឆាំងអំពើពុករលួយកម្ពុជារបស់ចិនដែលបានថ្លែងនៅថ្ងៃអាទិត្យនេះថ្នាក់ដឹកនាំកម្ពុជារបស់ចិនបានបញ្ញានៅឆ្នាំនេះថានឹងដោះស្រាយហានិភ័យផ្នែកហិរញ្ញវត្ថុនិងបញ្ហានៃការឡើងថ្លៃអចលនទ្រព្យកប់ពពកនៅក្នុងសេចក្តីថ្លែងការណ៍ខ្លីមួយគណៈកម្មាធិការកណ្ដាលនៃក្រមត្រួតពិនិត្យវិន័យបានថ្លែងថាលោកសៀងជុនប៉ូប្រធានគណៈកម្មាធិការនិយ័តកោផ្នែកធានារ៉ាប់រងរបស់ចិននិងសមាជិកមួយរូបនៃគណៈកម្មាធិការគោលនយោបាយរូបិយវត្ថុនៃធនាគារកណ្ដាលមានជាប់សង្ស័យពីបទរំលោភបំពានវិន័យធ្ងន់ធ្ងរឬពីបទប្រព្រឹត្តអំពើពុករលួយជាបន្តទៅទៀតនេះ VOA នឹងផ្សាយជូនបទសម្ភាសន៍និងសេចក្តីរាយការណ៍មានដូចតទៅបទសម្ភាសន៍ភាគទី2របស់ VOA ជាមួយព្រះតេជគុណបណ្ឌិតហុកសវណ្ណប្រជាអធិការវត្តខ្មែរប្រទេសកាណាដាអំពីបញ្ហាសិលធម៌សង្គមខ្មែរតាក់ចុះនិងការស្រោចស្រង់ជាតិសេចក្តីរាយការណ៍អំពីក្រុមហ៊ុនផលិតសុខាធំធំមួយចំនួនបានប្រាជ្ញាថានឹងបញ្ចប់ការកាប់បំផ្លាញព្រៃឈើហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីបុណ្យភូមិឆន្ទៈយុវជនបញ្ជ្រាបការយល់ដឹងអំពីទម្រង់សិល្បៈបុរាណអស់លោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ព្រះតេជគុណបណ្ឌិតហុកសវណ្ណព្រះចៅអធិការវត្តខ្មែរនៅប្រទេសកាណាដាបានមានសង្ឃដីកាអំពីការធ្លាក់ចុះសិលធម៌នៅក្នុងសង្គមខ្មែរជាច្រើនទសវត្សរ៍កន្លងមក
ៅក្នុងបទសម្ភាសន៍តាមទូរស័ព្ទពីទីក្រុងម៉ុងរ៉េអាល់ជាមួយលោកសុកខេមរ៉ានៃ VOA ក្នុងរដ្ឋធានី Washington ព្រះរាជគុណបានអំពាវនាវឲ្យភាគីខ្មែរដែលជាអ្នកកាន់ពុទ្ធសាសនាគិតគូរដោះស្រាយបញ្ហាជាតិឡើងវិញដោះស្រាយបញ្ហាសង្គមហើយគោរពតាមកិច្ចព្រមព្រៀងក្រុងប៉ារីសនិងអនុញ្ញាតឲ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌ត្រឹមត្រូវដើម្បីសុខសន្តិភាពនិងការអភិវឌ្ឍប្រទេសសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍ទាំងស្រុងដូចតទៅណាគុណមើលទៅដំណោះស្រាយយ៉ាងណាបើតាមគុណធ្លាប់ឆ្លងកាត់របបជាច្រើនមកហើយហើយបញ្ហាជាតិសពថ្ងៃហ្នឹងពីរឿងសិលធម៌ក្តីសិទ្ធិមនុស្សជាតបតៃការប្រជែងអំណាចគ្នាអីតើដោះស្រាយយ៉ាងណាទៅតាមដូចថាទស្សនវិស័យរបស់តេជគុណផ្ទាល់តើថ្មយល់ថាគ្មានអីក្រៅពីធ្វើតាមគេតើធ្វើតាមគេដែលកិច្ចព្រមព្រៀងសន្តិភាពនោះហើយទៅគេឲ្យព្រមព្រៀងថាខ្មែរយើងទាស់គ្នាទាស់គ្នាដោយការរំលោភសិទ្ធិមនុស្សខ្វះសិលធម៌ហើយយើងតែធ្វើតាមហ្នឹងទៅហើយធ្វើតាមរបបយាធិបតីសេរីភពបាក់នៅតែមានចាតែមានចែងក្នុងរដ្ឋធម្មនុញ្ញហើយធ្វើឲ្យត្រឹមត្រូវទៅគ្រប់បើកគណៈគ្រប់គណៈបាក់ទាំងអស់ឲ្យមានសមភាពក្នុងការផ្សាយហើយកុំឲ្យមានទំនាស់គ្នាតិចតួចគួរសម្ដួលគ្នាតាមបែបពុទ្ធសាសនានោះកន្លែងខ្លះទំនាស់ពុទ្ធលោកថាហាអធិការណសម្មថា7យ៉ាងលោកថាមានកន្លែងមួយនោះបើកាន់អវខោទៅទៅបែកសាមគ្គីប្រសងប្រសងដូចបទមួយមួយមិនអីទេគាត់កន្លែងកាលថាតំណោះជាតិអានឹងជំនោះជាតិធ្ងន់បែកបាក់ជាតិទៅពុទ្ធលោកម៉ោយប្រសងសងបែកបាក់គេលោកថាកុំចោលទៅវិញទៅមកប្រថាប់ទៅគេថាទៅយកយកស្មាល់ទៅសង្កត់ប្រកបលិមុខកុំឲ្យធំក្លិនហើយរតនវឋានកៈនោះគឺថាលោកពុទ្ធលោកឆ្លៀវឲ្យដែរគេថាសំខាន់អាបែកសង្គមនិងបែកសាមគ្គីរបស់បែកសងនៃបែកសង្គមខ្មែរតោះគ្នាដោយឧបទាហរណ៍គណៈបកនយោបាយ2គឺគណៈបកប្រជាជនកម្ពុជាហើយគណៈបកសង្គ្រោះជាតិពីរហ្នឹងឃើញប្រជារាស្ត្រគ្រប់គ្រងស្ទើរតែស្មើគ្នាហើយបើតើយើងធ្វើដំណោះដំណោះថាលើបើតោះប្រជារាស្ត្រពាក់កណ្ដាលនគរម្នាក់តោះគ្នាវាយគ្នាហ្នឹងធ្ងន់ណាទៅសង្គ្រាមស៊ីវិលអីណាក៏ធ្ងន់ណាកុំចឹងបាត់ថាថាសូមធ្វើសំណូមពរដល់គណៈបកជាជនគណៈកម្មការអំណាចគូសម្បូរគេទៅពួកមានទោះតែសំរងស៊ីកម្មសការពីរយ៉ាងទេបើជារៀងទៅពួកគឺពជារៀងគឺរមូលមិត្តគ្នាអត់ហើយដូចថាសម័យមានប្រព័ន្ធគូសតា Facebook គេដឹងរអាយដូចនេះកុំឲ្យទំនាស់គ្នាសម្បូរគ្នាទៅហើយបោះឆ្នោតទៅហើយមិនប្រកាសថាកាលណាជាកណាចាញ់ទេយកតែថាជាស្ទានក៏អូទេអូរៀងខ្លួនទេពួកមិនប្រកាសថាសាច់រៀបវាក្រោយទេប៉ុន្តែយើងសាងល្អទៅគេគ្រប់ត្រួតចាំថាសូមសំឡងពោថាកុំឲ្យមានដំណោះគ្នាទៀតដោយរហូតដល់បោះឆ្នោតឲ្យដោយសេរីយុទ្ធទៅព្រោះឲ្យយករៀបយើងជាម្ចាស់អំណាចជាម៉ែជាឪទៅអានឹងបានចប់រឿងបើថាយកម្នាក់ជាម៉ែជាឪឲ្យអត់ទេអត់ចប់ឯខ្មែរទៅយកគោរពសិទ្ធិរបស់ប្រជារាស្ត្រឲ្យធ្វើតាមការណែនាំរបស់អង្គការសហប្រជាជាតិកិច្ចព្រមព្រៀងសន្តិភាព1991នោះដល់ថាទៅនឹងដោះស្រាយរួចហើយគណៈគុណមើលទៅបើគុណមានធរៈតិការពីរឿងថាមានការរិះគន់ពីអន្តរជាតិឲ្យមិននៅស្ងៀមអីច្រើនហ្នឹងតើមើលទៅមុខមាត់ប្រទេសកម្ពុជានៅពេលនេះអាចនឹងមានជួបគ្រោះថ្នាក់ជួបបញ្ហាទៅថ្ងៃអនាគតយ៉ាងម៉េចទាំងដូចថាការរោគចំនួនក្តីបញ្ហាការបរទេសតាក់តំណាក់តំណងជាមួយប្រទេសផ្សេងផ្សេងទៀតក្តីពោយើងមិនអាចរស់នៅម្នាក់ឯងបានទេរត់ទៅតាក់ទងសហគមន៍អន្តរជាតិមួយច្បាប់សមត្ថជាតិរបស់ខ្លួនហើយច្បាប់មួយទៀតពីលើទៀតគឺច្បាប់អង្គការសាធារណៈអង្គការសាធារណៈគេទុតទីទាំងអស់បើមិនគោរពសន្ធិសញ្ញាដែលយើងថាអនុសញ្ញាកតិកាសញ្ញាព្រមធ្វើតាមនឹងហើយយើងទៅរំលោភបើអត់គេអាចដាក់ទណ្ឌកម្មនឹងទៅជាឯកោធ្ងន់ណាបើឯកោខាងនយោបាយខាងសេដ្ឋកិច្ច
nâng thông quan là dương mại vô nâng đại bán thì sông bấy chân và tế thông nâng ảm lịch càng cái đói cái nâu thư hạ ca mùi bò tế thần ọ tư ôi dù vật xung cung nâng rô nâng bán xô rồi ôi tế dương ôi mê tùm đọc bẹp nào mùi ả xô lệ và chẳng bán thoa thả cái rí con mò rọt tháp dùm bà nâng mình tớ bán tế xác liêm liêm hay hô đó tế đưa cái thám tế đang thốn hả rồi dương tớ tớ xung mọc xung môn mùi bò tế hay tế dương tớ con bà nâng đại nhá nâ hay tớ bà mạng đã tế nữ ả lương nữ lý bì tớ bù ả rạp với nhá môn vô kìm thơ bạp tế bà dương bởi hơn đã kê bì bà bái bà bòm sộp bòm thơ ấy anh này này ấy mà anh đã anh đã đã đó cái khuật cái mềm này cũng có ấn bộ hãy tôi xử lý chân xử lý bởi là cái xông tùm lẽ ấy hãy đọ khuôn chênh tớ và xong bên riêng viên bạc nên sẵn rộp sàn đã chết một liền đã phía cơ ngọp liền nhá thế anh em dùng mình đã dương lắm đọ khuôn chênh vào cái pinh chất thế đọ khuôn dễ và chọc vừa ngày hãy vô ở một vầy cái nữa ổ mà được của đang dùng hành lắm chúng mà thà sở rộp sự cái đây mà quýnh thả dương lại vô đông đại mà thì tôi tiết tôn sẽ có lúc bẹp quân sẽ có lúc trong phần này vô bài xe tích cách và một thô trong ô nâng bây bây dương còn ba đông đại anh ở sọc thì tôi có đây khoảng chương nữa dù dù ở đây ạc ba dọc liên ạc kích tập ra và vụt bà mà nội vô bà chẳng chẳng thì chẳng anh mà sọc mình nào phố kì nơi thơ bảo đã toàn cảm dừng ở đây khuôn bây tình điểm bây ạc kích tập mình nè មានបានសុខណាពូគណៈតែជនដល់ទីបញ្ចប់ហើយដល់គុនមានចង់នេការអ្វីបន្ថែមទៀតពីរឿងសិលធម៌ក្នុងសង្គមហើយនឹងការដូចថាតំណស្រ័យផ្សេងៗទៀតគុនពូមាននិយាយយោបាយការអំណាចហើយបបិឆាំងខ្លះហើយគណៈនិយាយទាំងទួយរឿង ไปเจริญตุเตอร์ได้เมฆลุยพลอนลุยพลอนให้ลุยกลับสำหรับคะแนนนี่ก็เอาชบเตอร์อดบานศพที่จองชนะสังฆคุณโดยคุณธรรมก็มาชนะโดยอสลธรจึงอดบานศพที่ให้อาตมาเคยเนี่ยลุยคลาสก็เนี่ยลุยตู้สามมุ้ยเรียงไว้คะแนนตรงให้ไปเลี้ยอดผมขอด อันนั้นข้อสรุปทั้งหมดนะบทคณีลุยแต่หายยังถือตามฉบับเตอร์ก็มอยแต่ไว้กี่จังลุยเนี่ยกามวยลุยไอ้ลุยตู้สามมวยลุยโมโต้ต้องบอกว่าเธอจะไม่ตีปีเรื่องจุ้งโตมันนุ่งนะทำมาบ่ร้องครั้งอ่ะมีอะไรมีตอนมีไอ้จะจับใส่ทำไมลุยเอาเช่นกลุ่มดิไต้หวันมาเลเซียนะไทย แล้วเมื่อท่านต้องการมาทวนที่มันบาปแล้วถือบาปไปจนรวมเชื่อบอกรุ่นไอ้ที่ไปใช้เชิญบองโอนจะโดนมวยจิตตัดต้องเชื่อบองโอนจะโดนมวยจะดังโย่เอาเช่นท่าบ้านแต่ใครเชิญนี่กันต้องเปลี่ยนนั่นเด็กไรปุ๊บผมเอาเชื่อไปซ่อถ้าเกิดโย่โกนใส่ขมายังโกนใส่ไอ้เปลี่ยนนะไอ้โย่แต่เอาไปอัดกอลไปพอ ให้นัตโยใส่ขมายใส่ไอ้จังเมียนเนี่ยก่อนบ่าที่บ่ก่อนบ่าโยใส่เนี่ยวิ่งไอ้เจ้าหน้าเนี่ยมันเกิดนะเพราะอดเห็นโซดเปลี่ยวว่าใส่แต่โยใส่บ่อเต้ให้กับไอ้ท่าบ่อเต้สลอเต้เมียนเต้ให้จันกุมดีเหมือนเป็นเมียนกุมเนี่ยนักกรอโดยขมายได้โดยเนี่ยกับไอ้ชกจือเมียนดาวเมียนขจรโยกงใส่ครูนไอ้ตุลุไอ้จันกุมที่ไอ้ชกชกจือกี ไอ้กรมหอกทองบ่มพอดคือเมฆคงจะกัดมูลฐานอัดมือกับเขาเตาเจียเรียกลวนเนี่ยน่ารู้อ้อยน่าอัดระบบเลยทีพนักงานจะมองว่าเจียเรียกที่มวยที่ปีใบมันเนี่ยการทำนายเป็นแล้วยังจิตบอชนาวได้ชนะมือปอนบุญโดนดับปมเปิลนั้นเตาปอนบุญปอนปีปอนดับเปิลบ่เมฆคงจะสังกัดไอ้ดอก ปีปอนด์ดับผมไปบอกนางเรียกถนัดเชียดโดยเฉพาะสมมติเกิดเต้าขณะปะปิจิชนกัมพูชีขณะปะสมครูเชียดเต้าสมมติเกิด
bắt đầu lại bán trầm tư tới cũng ở chợ để tôi bây giờ mở shop đồ đường kia tới của anh việc không ai dừng bán sốc dừng được đó cách phôm kiếm sản phẩm hiện đó được đó anh ta chết cái chui dừng nó hay dừng mình chui còn ai nó lại nó buộc mặc cái buộc tôi bảo miền sản phẩm chết nhất không có gì buộc chết dừng co sang là ô tới chỉ quân thô khô nè của công so sang ba công co sang vừa cọ họ tới dân bên chung một kia chung một rồi nữa của kia chung một làm tới kia chung một lò ở chỉ cần để vô đó bật dân được đom hàm được cô để dân chiêm hàm nói ông hàm nói rằng ơi lận lận đó bên tiên này ấy khi mà chui dân và nâng hói dân ở chỉ chưa còn ấy nữa chui còn ấy bạn đây thành dân thứ bốn người tư còn ở không ai kia dân ở chỉ chưa còn ấy nữa tụ một tiền để tìm phần thì tụm tiền để đó là căn nằm lại phạm vi chốn hay cái nào phạm vi chăng nên ở rút rộng kia bấm pin bấm điện tì ở riêng vị trí chăn tè đòi sự lấy được thổ tới tham ăn và ăn vật tam vị trí tập tài group steam nó tới khai những bản sao phải bỏ bỏ khóc vì năng tế cứ nó khai ở sau cái năng về sẽ làm nào bản sao cái về từ liền na cứ nó đầu về từ liền khai có hòm được cắt sầm lấp sừng kềm rót cho rót lớn về từ liền nó sầm bọc cũng ở khai về từ liền to tiết tôm ở tạm bắt thông từng pi từng bùng kia tới chốc chậu để chập về này to thử của na som opkon prachikon hok sovan dai chi pachai atika wat khmae neu mongreal prateh canada dai ban pdol kachapie chmuoy voa samleng sarat amrit tam tuusap pi ti krong mongreal mao bat chang som opkon chran hai som thvang kom lie dachkon to som ma to le lok nen ning teup ban sdap bot samphiep phiek ti 2 dai chi phiek banchap rovieng lok sok camera nei VOA ning pradechakun bandit hok sovan prachai atika wat khmae prateh canada ampi panha salthoa sangkum khmae thleak choh chi chran tu savot hai ning panha dai neak niyobai trou chuoy dos srai ruom khnia dambei chuoy sroy srang chiet lok nen ning aich sdap bot samphiep nih teang srong lang veng ban dai chou te kan keha tempoa dai mien asayathan khmae.voanews.com som okun នៅថ្ងៃនេះជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីបុណ្យភូមិឆន្ទៈយុវជនបញ្ជាការយល់ដឹងអំពីទម្រង់សិល្បៈបុរាណតទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2សហរដ្ឋអាមេរិកគ្រោងនឹងបញ្ជូនជនជាតិសូម៉ាលីប្រហែល 4,000 នាក់ទៅកាន់ប្រទេសសូម៉ាលីវិញយន្តហោះចម្បាំងរបស់ស៊េរីបន្តធ្វើការហោះហើរពីមូលដ្ឋានទ័ពអាកាសដែលរងការវាយប្រហារដោយកាំជ្រួចមីស៊ីលតាមនាវារបស់អាមេរិកកាលពីថ្ងៃសុក្រសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មថ្មីលើយោធាជើងទឹកប្រទេសអេរីត្រេដោយសារតែប្រទេសនេះទិញឧបករណ៍យោធាពីកូរ៉េខាងជើងបាតុកម្មនៅក្នុងប្រទេសវេនេស៊ុយអេឡាកាន់តែកើនឡើងក្រោយមេដឹកនាំបកប្រឆាំងត្រូវបានរារាំងមិនឲ្យកាន់តំណែងលំដាប់តទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជួនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណពេជ្រចិន្តាលោកអាម៉េតអ៊ីសេអាវ៉េតអគ្គរដ្ឋទូតប្រទេសសូម៉ាលីប្រចាំសហរដ្ឋអាមេរិកបាននិយាយថាស្ថានទូតរបស់លោកបានទទួលដំណឹងថាភ្នាក់ងារពង្រឹងច្បាប់អន្តរប្រវេសន៍និងគយរបស់សហរដ្ឋអាមេរិកមានគម្រោងបញ្ជូនជនជាតិសូម៉ាលីប្រហែល 4,000 នាក់ដែលបច្ចុប្បន្នកំពុងរស់នៅក្នុងសហរដ្ឋអាមេរិកទៅកាន់ប្រទេសសូម៉ាលីវិញលោកបានប្រាប់ VOA ភាសាសូម៉ាលីថាយើងទទួលបានដំណឹងតាមរយៈប្រភពខាងអន្តរប្រវេសន៍ថាចំនួនសរុបនៃជនជាតិសូម៉ាលីដែលនឹងត្រៀមបញ្ជូនចេញពីសហរដ្ឋអាមេរិកគឺមានចំនួនជិត 4,000 នាក់ដែលអ្នកទាំងនោះភាគច្រើនមិនស្ថិតនៅក្នុងមណ្ឌលឃុំឃាំងនោះទេនាពេលបច្ចុប្បន្ននេះលោកបានបញ្ជាក់បន្ថែមទៀតថាចាប់តាំងពីស្ថានទូតសូម៉ាលីនៅក្នុងរដ្ឋធានី Washington បានបើកឡើងវិញកាលពីខែវិច្ឆិកាឆ្នាំ2015មកមានជនជាតិសូម៉ាលីប្រហែល170នាក់ដែលក្នុងនោះអ្នកខ្លះប្រព្រឹត្តខុសច្បាប់សហរដ្ឋអាមេរិកហើយអ្នកខ្លះទៀតមិនទទួលបានសិទ្ធិតាំងទីលំនៅថ្មីត្រូវបានបញ្ជូនចេញទៅកាន់រដ្ឋធានី Mogadishu ប្រទេសសូម៉ាលីវិញលោកបន្ថែមទៀតថាភាគច្រើននៃអ្នកដែលសហរដ្ឋអាមេរិកបញ្ជូនចេញទៅកាន់ប្រទេសសូម៉ាលីវិញបានដាក់ពាក្យសុំសិទ្ធិជ្រកកោននយោបាយប៉ុន្តែពាក្យសុំរបស់ពួកគេត្រូវបានរដ្ឋាភិបាលសហរដ្ឋអាមេរិកបដិសេធ
ជនជាតិសូម៉ាលីមួយក្រុមទៀតដែលត្រូវសហរដ្ឋអាមេរិកបដិសេធពាក្យសុំសិទ្ធជ្រកកោរបស់ពួកគេឥឡូវនេះកំពុងស្ថិតនៅក្នុងមណ្ឌលឃុំឃាំងរងចាំការបញ្ជូនត្រឡប់ទៅកាន់ប្រទេសសូម៉ាលីវិញ យន្តហោះចម្បាំងរបស់សេរីបន្តធ្វើការហោះហើរពីមូលដ្ឋានតបអាកាសមួយដែលរងការវាយប្រហារដោយកំជ្រួចមីស៊ីលតាមនាវារបស់អាមេរិកកាលពីថ្ងៃសុក្រកន្លងទៅនេះបើយោងតាមអភិបាលខេត្តមួយដែលបានថ្លែងថាមូលដ្ឋានតបអាកាសធ្វើប្រតិបត្តិការពីអ្វីដែលលោកព័ត៌មានថាជាជំហានដំបូងអធិប្បាយពីអភិបាលខេត្តហូមស៍លោកថាឡាល់បារ៉ាជីធ្វើឡើងត្រឹមប៉ុន្មានម៉ោងប៉ុណ្ណោះបន្ទាប់ពីរដ្ឋាភិបាលសេរីបានថ្លែងថា កាវីប្រហាដល់កំជ្រួចមីស៊ីរបស់អាមេរិកទៅលើមូលដ្ឋានតបអាកាសសេរ៉ាត់បានបណ្ដាលឲ្យមានការខូចខាតយ៉ាងខ្លាំងលោកបារ៉ាជីមិនបានផ្ដល់អត្ថាធិប្បាយលម្អិតបន្ថែមទៀតនោះទេហើយក៏សួងការពីប្រទេសរបស់អាមេរិកបានចោទសួរអំពីស្ថានភាពមូលដ្ឋានតបអាកាសទៅកាន់រដ្ឋាភិបាលក្រុងដាម៉ាស់និងបន្តមានភាពច្បាស់លាស់នៅឡើយទេថាតើយន្តហោះពីមូលដ្ឋានតបអាកាសសេរ៉ាត់បានចូលរួមនៅក្នុងការវាយប្រហារកាលពីថ្ងៃសៅរ៍ដែ
of America. Robai car about Onka sat projected mui, Banjab Rakan prote eritre, that turn the pit can car tweep a frick, Tabarum lobe look at that ton a cam of wood. The sapprotendi banting overcourt and let them know your tear pee prote correct and chew. Got an aniku chick got an eighty by high, the crom kangi Onka sat projected, the tobun took tam dan car that ton a cam lure prote correct and chew, Banjab Rakan prote eritre the chine. Nibu young tam car by chat about look Hugh Griffiths. អ្នកសម្របសម្រួលក្រុមការងារអង្គការសហប្រជាជាតិនេះដើម្បីជាការឆ្លើយតបចំពោះបញ្ហានេះសហរដ្ឋអាមេរិកបានចាត់វិធានការហាមឃាត់ការលួចអាវុធឬក៏ការទំនាក់ទំនងគ្រប់រូបភាពជាមួយនឹងយោធាជើងទឹករបស់ប្រទេសអេរីត្រេនៅក្រោមច្បាប់ទប់ស្កាត់ការរីកសាយភាយអាវុធដែលសម្ដៅលើប្រទេសអ៊ីរ៉ង់សេរីនិងកូរ៉េខាងជើងប្រទេសអេរីត្រេជាប្រទេសមួយក្នុងចំណោមប្រទេសចំនួន 7ដែលរំលោភលើការដាក់ទណ្ឌកម្មអាវុធដោយសារការទិញអាវុធនិងឧបករណ៍យោធាឬក៏ទទួលបានការបណ្ដោះបណ្ដាលពីកូរ៉េខាងជើងចំពោះករណីប្រទេសអេរីត្រេវិញក្រុមការងារអង្គការសហប្រជាជាតិបានរកឃើញថាការពីខែកក្កដាឆ្នាំ2015ប្រទេសនេះបាននាំចូលឧបករណ៍យោធាសម្រាប់ប្តូរទិន្នន័យលើប្រព័ន្ធកុំព្យូទ័រចំនួន 45ឧបករណ៍យោធាទាំងនោះលក់ដោយក្រុមហ៊ុនGlucom ពលិសនៅក្នុងរដ្ឋធានីការ៉ាកាសរបស់ប្រទេសវេនេស៊ុយអឡាបានបាញ់ឧស្ម័នបង្ហូរទឹកភ្នែកនិងបាញ់កំភ្លើងគ្របកៅស៊ូទៅកាន់ក្រុមបាតកោប្រឆាំងរដ្ឋាភិបាលកាលពីថ្ងៃសៅរ៍បន្ទាប់ពីរដ្ឋាភិបាលរបស់លោកប្រធាននាយទឹកដីនីកូឡាស់មេឌូរ៉ូបានរៀបរៀងមិនអោយបេក្ខជនខាងគណៈបកប្រឆាំងមួយរូបឡើងកាន់តំណែងអភិបាលសង្កាត់មួយនៅក្នុងរដ្ឋធានីនេះបានថ្លែងថាមនុស្សយ៉ាងហោចណាស់ 17នាក់បានរងរបួសបាតកោមួយចំនួនបានធ្វើឲ្យខូចខាតរនាំងការពីរបស់ប៉ូលីសនៅក្បែរអាគារតុលាការកំពូលហើយបានប្រើប្រាស់សម្ភារៈពីការដ្ឋានសាងសង់មួយនៅក្បែរទីនោះដើម្បីវាយបំផ្លាញនិងដុតផ្នែកខ្លះនៃការិយាល័យរបស់តុលាការប្រទេសវេនេស៊ុយអឡារងការខូចខាតដោយសារតែមានភាពវឹកវរជាង 1សប្តាហ៍មកហើយក្រោយមានការពនប៉ងមួយពីតុលាការកំពូលដើម្បីដកចេញអង្គនីតិបញ្ញត្តិដែលគ្រប់គ្រងដោយបកប្រឆាំងចេញ គ្រាប់ផ្ទុះមួយគ្រាប់ដែលគេរកឃើញកាលពីយប់ថ្ងៃសៅរ៍ម្សិលមិញនៅជិតស្ថានីយ៍រថភ្លើងក្រោមដីដ៏មមាញឹកមួយកន្លែងនៅក្នុងរដ្ឋធានីប្រទេសណ័រវេសបានជំរុញឲ្យប៉ូលីសជំនះប្រជាជនចេញពីភោជនីយដ្ឋាននានានៅក្បែរនោះប៉ុន្តែមន្ត្រីប៉ូលីសបានបញ្ជាក់ថាគ្រាប់ផ្ទុះនោះត្រូវបានគ្រប់គ្រងមិនឲ្យមានដំណើរការទាំងស្រុងហើយហើយជនសង្ស័យមួយរូបត្រូវបានចាប់ខ្លួនផងដែរប៉ូលីសនឹងមិនផ្តល់
ราะตัวนี้ตระบานเกี่ยวเคยในเลอเพลย์ขังกลายสถานีรถเพลิงกลางใดกรอลแอนด์แลนด์ให้กรมปลิบมาทั่วดำน้ำแต่เสื่อมอังเกตกันหลายหนุ่มประเทศนอร์เวย์เมียนการปรองประหยัดขบุมันต่อปีประเทศสวีเดนได้เชียร์ประเทศกบายขังบานรองครัวเดซากาวีประห้าโดยรถยนต์ดักตุ่มนึงมือเครื่องและบานสำหรับมนุษย์บนเนี่ยหนึ่งทั่วไอมนุษย์ดับพรำเนี่ยเซนเทียร์รองระบบเนี่ยเป๊กกันลองหมดบรอดได้ปุลิรุสีชื่อท่าชีเนตดักกรอบใบอัตคิดได้บานสำหรับมนุษย์ดับบุญเนี่ยในขนมกาวีประหามุ้ยในสถานีรถเพลิงในขนมติกรงเซนต์ปีเตอร์สเบิร์กในสัปดาห์นี้บ้านชาวอารอมเตลือกรมรถอิสลามให้กรอยมกบานทัวร์ดำน้ำตะการประเทศตุรกีนี่บยงตามมนุษย์ปีเนี่ยได้สกอลชนรุมนุแต่บ้านปรับตะการตีเพียงเงียสาปอร์เมียนรอยเตอร์มนุษย์ปีเนี่ยได้บานทลายติดหาพวกเก็บมันบานดังออยประกอบท่าตาจนนู้ดามีนชมูทาอับบาซอนจาบิลฟ์ปานทัวดำนาปีตุกี้บรรทออตการประเทศซีรีได้ในขบายข้างได้หรืออย่างนั้นนุเตประเทศตุกี้ตั้งตะบานปราบพระดอยกรมรถอิสลามจีชรอดำใบโจตการดำบอลนีนี้ในขนมประเทศซีรีได้กั้นกับดอยกรมรถอิสลามยุวชนขมายมือกรมเชียร์ยิมและซาประลังศิลปะโบราณขมายตามระยะกาโปรโมปดมยุวชนเอาโจร่วมขนมปิธีบนภูมิดำใบเอาซาเทระนาชนขมายเชียร์ปิเซยุวชนสกอลนังโยดังอัมปีปปทอขมายดอมเบียนดำไลนีกัญญาคันสุกุมโนใน VOA จูนสิกเรียกาปิคัดกันดาโดยต่อเตอร์กัญญารถทีลมอปได้เจเนียเรียบจอมการวิธีจูบจมกันนี้บ้านอ่อยดังท่ากัญญาเรียบจอมปิธีจูบจมนี้ในวัดได้ซาตายจิตูเตอร์รัวซาขมายในขนมผุ้มยกตีวัดอารามจีโกลปีโปรตีวัดอารามจีตีตั้งในการจวบจุ่มรบบปุ่กเกยังเวชีกลายมวยได้เอาวิชีจุ่มขมายนั่งกอดมานตัวอาเป็นหลังบอกขลุ่นเองได้ตามระยะระบายวิชีไประบายมาไปนี้ละครมาหกขมายให้หนังปะยาการได้ขมายยังจวบจุ่มคนนี้โลกจันทร์สำนับประเทศกรมประชาจีดเพศาขมายในตีสดกากันนารถมันตรัยเมียนประสาธาบนพุ่มตรักบ้านประเจียโปรถขมายประรบเจียยูเยียนาหมกหายบนนี้ตรักบ้านเกทเวลาแต่ตามการโจลจัดนังจมเนือระบบประเจียโปรถในขนมพุ่มนิมวยนิมวยกลายปีประโมทพอลนังมนเปิดบนโจชนามขมายโลกบ้านปัญญลอมปีอัตนัยในบนพุ่มท่าบนพุ่มนั้นตลอดมาดูเจตุเตวีเจออกกะกายปายากะเป็นนังยืนหน่อยเห็นดูเจตุ่มในหายใจได้ยังยังเพื่อนนั่งตื้อหนึ่งมือชีเอากระมุ้ยเตรียมจมูกหนึ่งโจชนามฟองตั้งหายแต่โจชนามหายมันได้จับดำโจวัสซาโจไอ้เตรียมคุณเธอเสร็จเธอใส่ดีได้วัสซังนั่งจะมีมุนตลอดตัววิ่งได้ที่โยกัสเซอร์ไอ้นั่งดัดลานไอ้เตรียมนั่งวัสซังตื้อยังไงนั่งวิ่งชีสมาร์ตได้สามทีทัวร์มุ้ยที่ตั้งมือรุ่งรุ่งเฮียตื้อใส่กับหัววานนั่งไปใช้ที่ช่วยชีวิตเสร็จสร้อยนั่งไงวัดมุ้ยเดินในคงคูเองนั่งเดี๋ยวไอ้ช่างนั้นนะไอ้เพื่อนนั่งเต้ไปมีนแต่ไอ้ท่าคาอุตสุดมนสุดไอ้นั่งเต้แต่ไม่ใช่ไหมไอ้เนี่ยคงชนะมังกรไอ้ที่นั่งยืนประตูบานพอลกันแต่จะโบโฮยจะเตี้ยการวิธีจวบจุ้มได้กัญญารถีลมอปิดให้ถ้าบนพรมนุจะประดามเมียนประจีประยเพียบขนมจำนำอยู่ประจุนได้ซาแต่บัดจำเรียงเฉิดเฉิดบนพรมได้ในปนปิเศษสำหรับบนพรมชนะมนดานีเปนุแต่เตียนอยู่ประจุนจานปอนเนี่ยโจรวมฉน้ำนี้ยุบจนจิตจราตุนตังรงจำโจรวมการวิธีจุบจุ้มด่านหายถาบนภูมินี้มาดองเตี้ยหายปวดแก่รำปังขั้วปีเนี่ยรีบจำการวิธีเป็นนี้ยุบจนสกอตบนภูมิจราจึงหมุนตามระยะวิธีจุบจุ้มขณีได้กัญญาประดุจประดามกุมนัดเทวล้างอระยะเป็ดบุญฉน้ำหมกหายการวิธีนี้มันตรำตายจีการวิธีอบอบนโจฉน้ำขมายตายปนนกเต้ใต้ปวดแก่ยอดหาบนภูมิเจียติเวียได้ปวดแก่จุบจุ้มขณีดับใบกอสางมัตเพียบศึกษาอัมพีศิลปะโบราณนังโจรวมเลิกสตัวจิกกายลางเวงนวบัตทวานังศิลปะโบราณขมายอยู่ไต้ไทยในรีเนตอายุดับประมาณปีชั้นน้ำกงปงองกอยสมระกรามตีมาลบมวยกบายแปรเวเฮในวัดตัวกระสังจีมวยมัดแพะกรอยปีเลยละใบประจีบไพรในรีเนตมันปรับวีโอเอท่าโดยซาการปีชั้นน้ำมนกัญญาตัวบานบัดปีศาจละอ้อละอ้อปีกาโจรวมบนพุ่มเติบชั้นน้ำนี้กัญญาโจรวมมาดองเตียดบนพุ่มนั้นเฟอร์เฉียดและขณะมวยท่าใบประปายในขมาเยิ้งให้ก่อบอกให้นวบปทวขมาเยิ้งการเรียบจ้ำมือตื้อและขณะเฉียดภูมิสระกันจ้ำมือตื้อให้มีประชีจนกดเมาเฉินจนตื้อมีรำอู่อ้อให้เรียบจ้ำลานจนตื้อเยิ้งอาจจะประกาศมาทำไมทำไมมาตะเพียวทำไมทำไมจ้ำให้โป๊ปเป็นอย่างไรก็ได้สลายน้ำเพชรสนากันย่าบรรทออ
នៅពេលដែលប្រទេសយើងកំពុងអភិវឌ្ឍអញ្ចឹងទៅពីមួយឆ្នាំទៅមួយឆ្នាំបច្ចេកវិទ្យាទំនើបវារីកអញ្ចឹងអញ្ចឹងទៅខ្ញុំគិតថាវាអាចបាត់បង់នៅវប្បធម៌ខ្មែរក៏ប៉ុន្តែបើសិនជាពួកយើងចូលរួមបង្កើតនៅអ្វីដែលចេញមកលក្ខណៈថាជាប្រពៃណីខ្មែរយើងខ្ញុំគិតថាវាល្អអញ្ចឹងខ្ញុំចង់មកចូលរួមយុវតីរូបនេះបានលើកឡើងទៀតថាបុណ្យភូមិមានលក្ខណៈបែបប្រពៃណីនេះបានផ្ដល់ឱកាសឲ្យកញ្ញាស្គាល់អំពីល្ខោននិងរបាំប្រពៃណីខ្មែរដែលនាងមិនធ្លាប់បានទស្សនាដោយផ្ទាល់ពីមុនយុវតីធីតាពេជ្រសម្បត្តិវ័យ16ឆ្នាំកំពុងឈរមើលគេលេងបាញ់ធ្នូខ្មែរផងស្រែកហោផងកញ្ញាចូលរួមពិធីបុណ្យភូមិជាលើកដំបូងនិយាយទាំងអារម្មណ៍រំភើបរីករាយដោយសារខ្ញុំឃើញមានគេលីលីឡំនឹងវប្បធម៌ខ្មែរអីចឹងបងដល់ពេលយើងចង់មកមើលមានល្បាយប្រជាប្រៃមានអីតាក់ទងវប្បធម៌របស់ខ្មែរយើងដល់ពេលអញ្ចឹងខ្ញុំចង់ស្គាល់ឲ្យកាន់តែច្រើនជាងហ្នឹងបងល្បាយប្រជាប្រៃខ្លះខ្ញុំអត់ធ្លាប់បានលេងទេដល់ពេលអញ្ចឹងដល់ពេលខ្ញុំមកដល់ហ្នឹងខ្ញុំបានលេងល្បែងហ្នឹងដែលខ្ញុំអត់ធ្លាប់លេងពីមុនមកបងយើងជាខ្មែរយើងត្រូវដឹងពីវប្បធម៌ខ្មែរឲ្យបានទូលំទូលាយជាងហ្នឹងបងយុវតីរូបនេះរំពឹងថាកម្ពុជានឹងមានការរៀបចំកម្មវិធីដែលមានលក្ខណៈវប្បធម៌ប្រពៃណីបែបនេះកាន់តែច្រើនថែមទៀតដើម្បីឲ្យយុវជនចំនួនក្រោយស្គាល់អំពីទម្រង់វប្បធម៌ខ្មែរបុរាណកាន់តែទូលំទូលាយពិធីបុណ្យភូមិដែលកញ្ញារដ្ឋីលំអពេជ្រយកតាមឈ្មោះពិធីបុណ្យភូមិពីដើមផ្ដើមចេញពីសារណាបញ្ចប់ថ្នាក់បរិញ្ញាបត្រជំនាញគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយរបស់កញ្ញាសហស្ថាបនិក3រូបទៀតរួមមានមិត្តរួមថ្នាក់ប្អូនស្រីនិងមិត្តរួមការងារដែលជួយជ្រោមជ្រែងនិងរៀបចំកម្មវិធីនេះទាំង4ឆ្នាំអញ្ចឹងវាវិវត្តពីការអញ្ញែងគ្នាទាំងអស់ដែលយើងមិនមែនចាប់ដើមថាហេតោះនោះគ្នាធ្វើបុណ្យភូមិគឺវាចេញពីរឿងទូចមួយតែយើងគួរចង់ឲ្យមនុស្សមើលដល់ខោហើយវាចេញជាកម្មវិធីបុណ្យភូមិនឹងឯងសិល្បៈសំខាន់សំខាន់ដែលសម្ដែងនៅក្នុងបុណ្យភូមិមានដូចជាការសម្ដែងយីកេរបាំបុរាណខ្មែរនិងល្ខោនខ្មែរដែលមានដូចជាល្ខោនស្បែកធំនិងស្បែកតូចព្រមទាំងល្ខោនខោលកម្មវិធីទាំងអស់សុទ្ធតែមានការវិវត្តនិងបង្កប់នូវអត្ថន័យខុសប្លែកពីឆ្នាំមុនយប់ទី1នៃការប្រារព្ធពិធីនេះមានការសម្ដែងយីកេរឿងកាកៃដែលខុសពីឆ្នាំមុនគេយករឿងមាក់ធើងមកសម្ដែងឯយប់ទី2គេសម្ដែងរបាំបុរាណដកស្រង់ចេញពីឈុតរឿងរាមអេសូរមណីមេខលាព្រោះតែនៅក្នុងសង្គមខ្មែរសាច់រឿងដែលនិយាយអំពីតួស្រីដែលជា Super Hero ហ្នឹងមានថានារីរៈនារីវាតិចអញ្ចឹងមណីមេខលានៅក្នុងហ្នឹងគឺជារឿងមួយនិយាយថាមនុស្សស្រីជាវរនារីពីព្រោះគាត់ឈ្នះរាមអេសូររបាំនេះសម្ដែងឡើងដោយក្រុមរបស់អ្នកគ្រូសាភិរោជាមសុភីលីនដែលជាក្រុមសិល្បៈខ្មែរល្បីល្បាញមួយនៅកម្ពុជាក្នុងការអភិរក្សនិងអភិវឌ្ឍសិល្បៈបុរាណខ្មែរចំណែកយប់ទី3ជាយប់ចុងក្រោយនឹងមានការសម្ដែងល្ខោនស្បែកធំស្បែកតូចនិងល្ខោនខោលដោយសមាគមសិល្បៈសុវណ្ណភូមិជារៀងរាល់ឆ្នាំគេជ្រើសរើសយកឈុតឆាកចេញពីរឿងរាមកេរ្តិ៍មកសម្ដែងតែឆ្នាំនេះទម្រង់ល្ខោនទាំង3នឹងត្រូវលើកយកមកបង្ហាញបែបសហសម័យការពន្លិចនៅសិល្បៈខ្មែរបុរាណឡើងវិញតាមរយៈការបង្ហាញនិងពន្យល់យុវជនខ្មែរឲ្យស្គាល់អំពីអត្តន័យឲ្យកាន់តែច្បាស់កាត់ឡើងចេញពីឆន្ទៈនិងសេចក្តីស្រឡាញ់របស់យុវជនទាំងឡាយដែលស្រឡាញ់សិល្បៈចំពោះកញ្ញារដ្ឋីលំអពេជ្រទឹកចិត្តនេះកើតចេញពីអនុស្សាវរីយ៍ដែលកញ្ញាធ្លាប់មានចំពោះលោកយាយរបស់ខ្លួនខ្ញុំបានទទួលព្រលឹងទាំងអស់ហ្នឹងខ្ញុំហៅវាជាព្រលឹងគឺពីម៉ាក់យាយរបស់ខ្ញុំដែលសារតែគាត់ស្រឡាញ់សិល្បៈដែលខ្ញុំចាំមែនតើហ្នឹងគឺមានយប់មួយនោះដែលខ្ញុំទៅលេងគាត់នៅកំពង់ឆ្នាំងណាហើយគាត់នាំខ្ញុំទៅមើលល្ខោនហើយកាលហ្នឹងគឺគេលេងល្ខោនយីកេហើយនៅល្ខោនបាសាក់ពីយប់ផ្សេងគ្នាហើយខ្ញុំអង្គុយមើលក្រៅក៏ទេអង្គុយមើលហើយអារម្មណ៍ហ្នឹងគឺវាមានតែពេលដែលខ្ញុំជួបម៉ាក់យាយទេដែលបានទៅមើលល្ខោនលោកខមៀអាយុ36ឆ្នាំកំពុងរៀបចំស្តង់តាំងពិព័រណ៍សិល្បៈស្បែកតូចនិងស្បែកធំស្តង់នេះមិនត្រឹមតែអាចឲ្យអ្នកចូលរួមបានទស្សនាសកម្មភាពឆ្លាក់និងដាប់រូបផ្សេងៗផ្ទាល់នោះទេតែពួកគេក៏អាចសាក់លបងឆ្លាក់និងដាប់ដោយខ្លួនឯងផ្ទាល់បើសិនជាយើងអត់មានពិធីកែបកកកើតឡើងដោយយុវជនដែលស្រឡាញ់វប្បធម៌គាត់ត្រូវបិទគេថាចេញមកពីទឹកចិត្តយុវជនណាវប្បធម៌យើងគឺពិសេសគឺលើយុវជនមេចំណងក្រោយនឹងហើយបើស្អគាត់កម្មវិធីធំធំហើយគាត់មិនយកនៅទម្រង់វប្បធម៌បរាណយើងមកទេវាធ្វើឲ្យជាជុំខ្មែរយើងអត់ស្គាល់អញ្ចឹងទៅវាធ្វើឲ្យបាត់បង់តិចម្ដងហើយបើស្អយើងមានទៅគាត់អីល្អដូចចឹងគាត់សួរគាត់ឆ្ងល់ល្អចេះមួយចេះពីរចឹងគាត់អាចប្រាប់បន្តទៅក្មេងឬមួយទៅចាស់ឪពុកម្ដាយអីបន្តទៀតអញ្ចឹងហើយតាមសាលាអញ្ចឹងគាត់អូលខោនខ្មែរយើងល្អរាយការណ៍ពីខេត្តកណ្ដាលនាងខ្ញុំខណ្ឌសុគមនោ VOA តទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំង
អស់រយៈពេលជិតកន្លះសតវត្សហើយប្រទេសស៊ីមបាវេបានដោះស្រាយកេដំណែលដល់បល័យបំផុតនៃសង្គ្រាមគឺក្របមីននៅចន្លោះឆ្នាំ1960និង1980ក្នុងអន្លង់នៃសង្គ្រាមដើម្បីឯករាជ្យរបស់ស៊ីមបាវេក្របមីនរាប់សែនក្របឬអាចទៅដល់ជាង1លានក្របផងតាមការប៉ាន់ស្មានខ្លះបានត្រូវគេដាក់នៅតាមបណ្ដោយព្រំដែននៃប្រទេសស៊ីមបាវេជាមួយប្រទេសមូសាំប៊ីកដើម្បីរៀបរៀងការវាយឆ្មក់ ឆ្លងកាត់ព្រំដែនចូលក្នុងប្រទេសស៊ីមបាវេដោយពួកទ័ពព្រៃពេលសង្គ្រាមចប់ឆ្នាំ1940ស៊ីមបាវេបានត្រូវស្រោចស្រពទៅដោយចំការក្របមីនយ៉ាងច្រើននៅតាមបណ្ដោយព្រំដែនប្រវែងប្រហែល240សីគីឡូម៉ែត្រទោះបីសពថ្ងៃនេះស៊ីមបាវេជាប្រទេសមួយនៃបណ្ដាប្រទេសដែលរងផលប៉ះពាល់ដោយសារក្របមីនខ្លាំងបំផុតក្នុងពិភពលោកតំបន់គ្រោះថ្នាក់របស់ប្រទេសនេះ ពោពេញទៅដោយក្របមីនបង្កាយដែលមានមីនប្រាំពាន់ប្រាំរយគ្រាប់ក្នុងចម្ងាយមួយគីឡូម៉ែត្រចាប់តាំងពីឆ្នាំ1960ពលរដ្ឋស៊ីមបាវេជាង1500នាក់និងសត្វពាហនៈជាង1សែន20000ក្បាលបានស្លាប់នៅក្នុងគ្រោះថ្នាក់ក្របមីននេះទោះជាយ៉ាងនោះក៏ដោយតម្រូវការដីដាំដំណាំមានច្រើនយ៉ាងខ្លាំងនៅក្នុងតំបន់នោះដែលពួកកសិករនិងអ្នកចិញ្ចឹមសត្វបានប៉ុនប៉ងបោសសម្អាតវាលនោះនិងវាលក្របមីនដោយខ្លួនឯង ហើយមនុស្សនៅតែស្លាប់ដោយសារការផ្ទុះក្របមីននៅឡើយសូម្បីតែពួកគេធ្វើការប្រចាំថ្ងៃរបស់ពួកគេក៏ដោយក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះសហរដ្ឋអាមេរិករួមជាមួយអង្គការក្រៅរដ្ឋាភិបាល NGOs និងរដ្ឋាភិបាលជាច្រើនទៀតមានកិច្ចប្រតិបត្តិការបោះសម្អាតក្របមីននៅក្នុងប្រទេសស៊ីមបាវេតាមរយៈការិយាល័យដោះនិងកម្ចាត់អាវុធរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកដែលជាផ្នែកមួយនៃការិយាល័យកិច្ចការនយោបាយយោធា រដ្ឋាភិបាលសហរដ្ឋអាមេរិកបានផ្តល់ប្រាក់ជាង7លានប្រាំមួយសែនដុល្លារសម្រាប់ផ្នែកមនុស្សធម៌ខាងការដោះមីននៅក្នុងប្រទេសស៊ីមបាវេចាប់តាំងពីឆ្នាំ2012អង្គការមួយដែលត្រូវបានឧបត្ថម្ភដោយសហរដ្ឋអាមេរិកសម្រាប់ការងារនេះគឺអង្គការ Halotrus ជាអង្គការមិនយកកម្រៃរបស់ចក្រភពអង់គ្លេសនិងអាមេរិកកាំងដែលបានបំបត្តិឧបករណ៍សង្គ្រាមនៅក្នុងតំបន់នានាក្រោយសង្គ្រាម នៅក្រោមការជួយឧបត្ថម្ភរបស់សហរដ្ឋអាមេរិកអង្គការHalotrusនិងដោះក្របមីននៅតំបន់ភីអេសាននៃប្រទេសស៊ីមបាវេនៅចន្លោះឆ្នាំ2013និងចុងឆ្នាំ2015អង្គការHalotrusបានដោះក្របមីនជាង10000គ្រាប់នៅក្នុងប្រទេសស៊ីមបាវេហើយនៅពេលដែលដីលែងមានគ្រោះថ្នាក់ហើយទៀតនោះមនុស្សបានវិលត្រឡប់ទៅកាប់គាស់និងដាំនៅលើដីដែលបោះបង់ចោលជាយូរយារណាស់មកហើយ ហើយឲ្យគោរបស់ពួកគេស៊ីស្មៅនៅលើដីនោះពួកគេបានធ្វើផ្ទះនិងក្រោលគោយ៉ាងហោចណាស់ពួកគេអាចរកអុសនៅក្នុងព្រៃឬទឹកមកពីក្រោមដីយកផលិតផលរបស់ពួកគេទៅកាន់ទីផ្សារហើយនឹងបញ្ជូនកូនចៅរបស់ពួកគេទៅសាលារៀនដោយគ្មានការភ័យខ្លាចក្នុងប្រទេសស៊ីមបាវេចំនួនមកពីសហរដ្ឋអាមេរិកបានធ្វើឲ្យមានការប្រែប្រួលយ៉ាងច្រើនដែលអាចឲ្យសហគមន៍នានានៅតាមមូលដ្ឋានធ្វើការរស់នៅប្រកបដោយជោគជ័យ នៅលើដីរបស់ពួកគេលោកអ្នកទើបតែបានស្ដាប់បទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងអនឡូណេនជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង5:30នាទី សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណពេជ្ជិនដា ជនស៊ីវិល 5នាក់ត្រូវបានសម្លាប់នៅក្នុងតំបន់កាស្មៀរដែលគ្រប់គ្រងដោយឥណ្ឌានៅថ្ងៃអាទិត្យនេះ នៅពេលដែលប៉ូលីសធ្វើការបាញ់ប្រហារលើអ្នកតវ៉ាដែលសម្រុកចូលស្ថានីយ៍បោះឆ្នោតក្នុងអំឡុងពេលបោះឆ្នោតដើម្បីជ្រើសរើសសមាជិកសភាមួយរូបនេះបញ្ជាក់ថាការបញ្ជាក់របស់មន្ត្រីមួយរូបប៉ូលីសរដ្ឋនិងប៉ូលីសប៉ារ៉ាបានបាញ់គ្រាប់កំភ្លើងពេលដែលអ្នកតវ៉ារាប់ពាន់នាក់ដែលបានស្រែកពាក្យស្លោកប្រឆាំងនឹងការគ្រប់គ្រងរបស់ឥណ្ឌាបានសម្រុកចូលក្នុងបន្ទប់បោះឆ្នោតនានានៅក្នុងសង្កាត់បាល់ហ្គាម
បំផ្លាញម៉ាស៊ីនបោះឆ្នោតតាមប្រព័ន្ធកុំព្យូទ័រនៅតាមកន្លែងមួយចំនួនកន្លងមកមនុស្ស5នាក់បានស្លាប់នៅក្នុងអំពើហឹង្សានេះWashington, the voice of America, VOA.
ៅថ្ងៃអាទិត្យនេះក្រុមអ្នកជួយសង្គ្រោះបានរកឃើញសាកសពបន្ថែមទៀតរបស់ជនរងគ្រោះនៅក្នុងហេតុការណ៍លិចទូកមួយនៅភូមិខាងលិចប្រទេសមីយ៉ាន់ម៉ាឧបតវៈហេតុលិចទូកនេះបានធ្វើឲ្យមនុស្សយ៉ាងហោចណាស់30នាក់បាត់បង់ជីវិតដែលភាគច្រើននៃអ្នកទាំងនោះគឺជាអ្នកដែលធ្វើដំណើរត្រឡប់មកពីការចូលរួមពិធីមង្គលការមួយកន្លែងទូកនេះបានលិចកាលពីយប់ថ្ងៃសុក្រម្សិលមិញថ្ងៃនៅក្នុងទន្លេមួយជិតទីក្រុងផាថេនដែលជាទីក្រុងកំពង់ផែស្ថិតនៅភូមិខាងលិចទីក្រុងរងគូនគេជឿថាទូកនេះបានផ្ទុកអ្នកធ្វើដំណើរប្រហែល60នាក់នៅពេលដែលវាបានបុកជាមួយទូកមួយផ្សេងទៀតនៅពេលងងឹតក្រុមអ្នកជួយសង្គ្រោះបានរកឃើញសាកសពចំនួន21នាក់កាលពីថ្ងៃសៅរ៍ម្សិលមិញនិងបានរកឃើញសាកសពជាបន្តបន្ទាប់មកទៀតចាប់ពីពេលនោះមកលោកមេបញ្ជាការយោធាថ្មីរបស់ប្រទេសសូម៉ាលីឈ្មោះអាម៉េតមូហាម៉េតជីម៉ាឡេអ៊ីហ្វីតបានរួចជីវិតពីការប៉ងធ្វើឃាតបន្ទាប់ពីអ្នកដាក់គ្រាប់បែកអត្តឃាតម្នាក់បានបំផ្ទុះរថយន្តមួយគ្រឿងក្បែរក្បួនរថយន្តធ្វើដំណើររបស់លោកនៅជិតក្រសួងការពារជាតិសូម៉ាលីនៅក្នុងរដ្ឋធានីម៉ូកាឌីស៊ូនេះបយងតាមការបញ្ជាក់របស់សាកសពដែលបានឃើញហេតុការណ៍នេះអ្នកឃើញហេតុការណ៍នេះនឹងមន្ត្រីអាជ្ញាធរបានប្រាប់ VOA ថាមនុស្ស9នាក់បានស្លាប់នៅក្នុងហេតុការណ៍បំផ្ទុះគ្រាប់បែកអត្តឃាតនេះជនរងគ្រោះភាគច្រើនគឺជាជនស៊ីវិលដែលធ្វើដំណើរតាមរថយន្តមួយគ្រឿងឆ្លងកាត់កន្លែងផ្ទុះនោះក្រុមសកម្មប្រយុទ្ធអាល់អាសាបាប់បានអះអាងទទួលខុសត្រូវចំពោះការវាយប្រហារនេះបុព្វជិតសាសនាអ៊ីស្លាមនិកាយស៊ីអ៊ីតលោកអ៊ីប្រាហ៊ីមរេស៊ីបានប្រកាសនៅថ្ងៃអាទិត្យនេះថាលោកនឹងចូលឈ្មោះប្រកួតយកតំណែងជាប្រធាននាយកដីរបស់ប្រទេសអ៊ីរ៉ង់នៅខែឧសភាខាងមុខនេះដើម្បីប្រជែងជាមួយនឹងកំណត់ត្រាផ្នែកសេដ្ឋកិច្ចគម្រិតមជ្ឈុំនឹងគោលនយោបាយធូររលុងរបស់លោកប្រធាននាយកដីហ៊ូសែនរូហានីជាមួយនឹងបច្ចឹមប្រទេសក្រុមមន្ត្រីអាហ្វហ្គានីស្ថានបានថ្លែងថាកងសន្តិសុខចំនួន9នាក់ត្រូវបានសម្លាប់នៅក្នុងបន្ទាយរបស់តាលីបង់មួយកន្លែងខណៈពេលដែលក្រុមមន្ត្រីអាមេរិកថ្លែងថាទាហានអាមេរិកមួយរូបត្រូវបានសម្លាប់ពេលដែលកំពុងធ្វើប្រតិបត្តិការប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមក្រុមមន្ត្រីមូលដ្ឋានបានថ្លែងថ្ងៃអាទិត្យនេះថាកងកម្លាំងអាហ្វហ្គានីស្ថានត្រូវបានសម្លាប់ការពីល្ងាចថ្ងៃសៅរ៍ម្សិលមិញនៅក្នុងសង្កាត់ឈីមតាល់ភាគខាងជើងខេត្តបាល់កងកម្លាំងដីទៀតជាច្រើនបានរងរបួសកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង 5 ដល់ម៉ោង 5:30 នាទី